សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ page The Star Tarot សម្រាប់ថ្ងៃហ្នឹងយើងមកមើលថាតើអ្នកដែលគេតាមថែរក្សាយើងឬក៏អ្នកដែលយើងតែងតែគោរពគាត់ណាតើគាត់មានពាក្យអ្វីខ្លះចង់ផ្ដាំមកយើងនិយាយទៅវាតាក់ទងថាជាការណែនាំឬក៏អ្វីដែលគាត់ដាស់តឿនយើងអីអញ្ចឹងណាហ្នឹងហើយហើយអញ្ចឹងយើងមកមើលទាំងអស់គ្នាណាថាបច្ចុប្បន្ននេះតើស្ថានភាពយើងគឺមិនខ្លះសម្រាប់វាបច្ចុប្បន្នស្ថានភាពយើងគឺដូចមនុស្សដែលមានគម្រោងឬមានការគិតថាចង់ធ្វើអ្វីមួយប៉ុន្តែយើងអត់ទាន់ថាចាប់ដើមឬក៏ហ៊ានធ្វើយើងខ្លាចបែបនិយាយទៅដូចយើងខ្លាចនេះខ្លាចនោះខ្លាចវាបរាជ័យខ្លាចវាអត់បានសម្រេចអីអញ្ចឹងណាយើងចេះតែគិតខ្វល់ខ្វាយហើយអ្វីដែលសំខាន់ហ្នឹងអ្នកខ្លះទៀតនៅក្នុងនេះហ្នឹងគឺអាចថាមានមិត្តភ័ក្តិគាត់មកបែបមកសុំឲ្យចូលរួមអាជីវកម្មជាមួយគ្នាធ្វើការងារជាក្រុមអញ្ចឹងយើងកំពុងតែខ្វល់ខ្វាយចិត្តថាតើអាចដូចពាក្យគេនិយាយអត់ដែលគេថាធ្វើការជាមួយនឹងមិត្តភ័ក្តិរកស៊ីជាមួយនឹងមិត្តភ័ក្តិអាចនឹងបាត់បង់ទាំងមិត្តភាពទៀតអញ្ចឹងណាយើងកំពុងតែគិតរឿងហ្នឹងថាតើគួរអត់តែបើស្ដាប់តាមអ្វីដែលមិត្តភ័ក្តិយើងគាត់និយាយគាត់ណែនាំហ្នឹងគឺមានអារម្មណ៍ថាដូចវាល្អឃើញផ្លូវចំណេញច្រើនអញ្ចឹងយើងអត់ដឹងថាគួរគិតរបៀបម៉េចអញ្ចឹងសម្រាប់អ្នកតាមថែអាសាយើងហ្នឹងគឺគាត់ប្រាប់ថាគិតហើយសម្រេចចិត្តផ្លូវនេះគឺត្រឹមត្រូវសម្រាប់យើងណាហើយអ្វីដែលសំខាន់ណាគឺគាត់ចង់ឲ្យអ្នកទាំងអស់គ្នារកអ្នកណាគេដែលអ្នកទាំងអស់គ្នាអាចទុកចិត្តបានអាចប្រឹក្សាបានហ្នឹងគឺសួរនាំពីបញ្ហាទាំងអស់ហ្នឹងហើយអាចនិយាយបានព្រោះអ្នកដែលអ្នកទាំងអស់គ្នាសួរហ្នឹងអាចថាផ្ដល់ជាការប្រឹក្សាដែលល្អសម្រាប់យើងហ្នឹងហើយអញ្ចឹងគាត់ថាបើសិនជាទៅសួរគេហើយគេផ្ដល់ការប្រឹក្សាថាអូខេអាចធ្វើបានហើយតែយើងខ្លួនឯងនៅមានការគិតម្សាទៀតថាតើគួរឬក៏អត់កន្លែងនេះខ្ញុំយល់អារម្មណ៍អ្នកទាំងអស់គ្នានៅពេលណាដែលយើងចាប់ផ្ដើមធ្វើអីមួយអារម្មណ៍ភ័យខ្លាចគឺវាដឹងតែមានឯទោះបីជាមានអ្នក support យើងក៏យើងនៅមានអារម្មណ៍ភ័យខ្លាចដែរព្រោះដោយសារអីដោយសារតែខ្លួនយើងគឺជាអ្នកធ្វើផ្ទាល់អញ្ចឹងបើសិនជាវាជោគជ័យឬបរាជ័យយើងវាតែងតែមានការបារម្ភទុកមុននៃព្រោះធម្មតាលុយដែលដាក់ទៅលើ business វាអត់អាចថាបានមកវិញទេហ្នឹងហើយអញ្ចឹងទៅយើងនៅតែគិតឲ្យគិតបារម្ភរឿងបញ្ហាច្រើនតែនៅត្រង់ចំណុចនេះអ្វីដែលគាត់ទឿនមកគឺគាត់ប្រាប់ថាជឿលើអ្វីដែលខ្លួនឯងធ្វើជឿជាក់លើខ្លួនឯងថាខ្លួនឯងអាចធ្វើបានហើយជឿជាក់លើបុណ្យដែលខ្លួនឯងតែងតែធ្វើតែងតែផ្ដល់ឲ្យអ្នកដទៃហ្នឹងហើយព្រោះអ្នកនៅក្នុងនេះត្បិតតែគិតច្រើនមែនតែគឺជាមនុស្សគេហៅថាមានទឹកចិត្តដោយពិតប្រាកដណាហ្នឹងហើយធ្លាប់ជួយគេច្រើននៅក្នុងហ្នឹងហើយក៏ជាមនុស្សដែលគេហៅថាមនុស្សសុភាពរាបសាររៀង slow boat នៅក្នុងការแบบមិនថាជាការនិយាយស្ដីឬការធ្វើអីឯងគឺតែងតែមានការក្របទៅកាន់អ្នកដទៃមុនហើយម្យ៉ាងសូម្បីតែ business របស់យើងនេះទោះយើងមិនមែនជាមនុស្សប្រកែកនិយាយក៏ដោយប៉ុន្តែនៅពេលដែលភ្ញៀវគាត់ចូលទៅគាត់មានអារម្មណ៍ថារៀងសុវត្ថិភាពជាមួយនឹងយើងដែរព្រោះសារយើងឧទាហរណ៍ថាយើងជាអ្នកលក់ខោអាវអញ្ចឹងនៅពេលដែលភ្ញៀវគាត់ទៅរើសយ៉ាងណាយើងគឺញញឹមប្រាប់គាត់ហើយយើងឲ្យគាត់រើសខោអាវតាមការពេញចិត្តរបស់គាត់យើងជួយមើលគាត់ទោះបីជាគាត់រើសហើយគាត់ប្រាប់ថាគាត់មិនពេញចិត្តក៏អ្នកទាំងអស់គ្នាអត់មានបញ្ចេញលក្ខណៈថាអាការៈមិនពេញចិត្តឬក៏លក្ខណៈថាមើលងាយទៅកាន់ភ្ញៀវដូចគ្នាដែរគឺយើងគឺនៅត្រង់ចំណុចកណ្ដាលថាយើងប្រើបែបចិត្តគំនិតជាអ្នកលក់ដូរហ្នឹងហើយអញ្ចឹងគឺយើងយល់អារម្មណ៍របស់ភ្ញៀវអញ្ចឹងយើងដោយសារតែអាទង្វើទាំងអស់ហ្នឹងដែលគេអាចsupport ឬក៏គេអាចប្រាប់អ្នកទាំងអស់គ្នាថាអ្នកទាំងអស់គ្នាអាចធ្វើរឿងហ្នឹងបានដោយសារតែយើងពីខាងក្នុងគឺយើងមានអាចចិត្តក្នុងហ្នឹងប៉ុន្តែគាត់ថារឿងដែលយើងចង់ធ្វើហ្នឹងគឺវាអត់ទាន់ថាអាចនឹងចេញជាផ្លែផ្កាបានណាហ្នឹងហើយយើងកំពុងតែសម្រេចចិត្តគាត់ថានឹងទី2នៅក្នុងនេះគឺមានតកតងមួយរឿងស្នេហាដែរអាចថារឿងស្នេហារបស់យើងបច្ចុប្បន្ននេះគឺអ្នកខ្លះហ្មងអាចថាមានតំណែង3នាក់ក្នុងតំណែងស្នេហាគាត់បច្ចុប្បន្នណាហ្នឹងហើយអញ្ចឹងគឺគាត់អត់ដឹងថាគាត់គួរធ្វើរបៀបម៉េចក្នុងហ្នឹងគឺបានន័យថាពេលខ្លះអ្នកទី3នឹងចូលមកពីខាងគាត់អ្នកខ្លះចូលមកពីខាងយើងអញ្ចឹងនៅក្នុងនេះគេថាអ្នកទាំងអស់គ្នារើសទៅអ្វីដែលអ្នកទាំងអស់គ្នារើសហ្នឹងគឺត្រូវជាមួយនឹងយើងហើយគឺចាប់ដៃគ្នាហើយគឺអាចដល់អាពាហ៍ពិពាហ៍មកដល់ការមកគឺល្អសម្រាប់យើងប៉ុន្តែអ្វីមួយទៀតដែលគាត់ទឿនគឺកុំគិតរឿងអតីតកាលកុំគិតថាយកម្នាក់ដែលយើងយកនឹងទៅប្រៀបធៀបជាមួយអ្នកដែលយើងជ្រើសហ្នឹងហើយអាដូចយើងរើសហើយតែយើងយកទៅប្រៀបធៀបជាមួយអាមុនដែលយើងជ្រើសហ្នឹងទៀតគេថាកុំធ្វើអញ្ចឹងនៅពេលដែលយើងស្រាច់ចិត្តហើយគឺយើងយកម្នាក់ហ្នឹងទៅហើយម្នាក់នេះក៏គេល្អមួយយើងដែរដូចខ្ញុំប្រាប់អ្នកទាំងអស់នេះចឹងថាមនុស្សដែលអ្នកទាំងអស់គ្នាជ្រើសរើសហ្នឹងគឺវាស័ក្តិសមជាមួយនឹងយើងហើយម្យ៉ាងយើងពេលដែលយើងបានគាត់ទៅយើងក៏រៀងសប្បាយចិត្តធ្ងន់ហើយយើងស្អាតជាងមុនល្អជាងមុនទៀតហើយគាត់នេះក៏ប្រកែកយល់ចិត្តតែមនុស្សនេះ
ហ្នឹងហើយអញ្ចឹងសម្រាប់នៅក្នុងថ្ងៃហ្នឹងអ្វីដែលអ្នកតាមថែសារឬក៏អ្នកដែលគេដែលយើងតែងតែក៏គេចង់ប្រាប់យើងគឺមានតែប៉ុណ្ណឹងហើយ